រស់ទាំងអស់គ្នាគូទាំងអស់គ្នាឲ្យតម្លៃនារីឲ្យបានច្រើនណាទៀតល្អឈប់ជាឈប់ពីដំឈប់មើងងាយនារីទៀតទៅណាអូខេណាទាំងអស់គ្នាមែនមែនមែនសំខាន់គឺការលើកទឹកចិត្តសម្រាប់នារីយើងទាំងអស់គ្នាឬឲ្យតម្លៃលើនារីគូរួមស្រឡាញ់លើនារីធ្វើឲ្យប្រសើរឲ្យនារីមែនធ្វើឲ្យតម្លៃនារីឬឲ្យតម្លៃលើនារីគូរួមស្រឡាញ់លើនារីធ្វើឲ្យប្រសើរឲ្យនារីគ្រប់រូបរស់នៅក្នុងផែនដីមានចំណងអ្វីក្រៅពីសិទ្ធិសេរីភាពភាពជាអ្នកដឹកនាំការងារធំតូចខ្លួនស្រាតែប៉ុន្មានគឺធ្វើបានតែមិនចាញ់បរិយយើងទេបរិយយើងអាចធ្វើបាននារីក៏អាចធ្វើបានបរិយយើងធ្វើបានតែនារីអាចធ្វើបានគឺការងារបង្កើតពោពេញ4ខែ10ថ្ងៃសប្តាហ៍ក៏ឲ្យដំឡៃលើនារីគូរួមស្រឡាញ់លើនារីធ្វើឲ្យប្រសើរឲ្យនារីពេលធ្វើឲ្យដំឡៃនារី Let's go ឲ្យដំឡៃលើនារី Hey គូរួមស្រឡាញ់លើនារី Let's go ថ្ងៃ8មីនាជីវិតនារីអន្តរជាតិនៃក្រុមរូបក្រឆោឲ្យទទួលយកសពតខ្លួនរូបវិភាគសង្កត់លើកម្លាំងពលកម្មធ្វើការងារហូកម្លាំងនិងបំពេញអំពើហិង្សាក្នុងប្រសាទតែត្រង់ថាលើកាយាគឺមិនសពតបាត់នារីនៅគ្រប់ទីទីទូទាំងពិភពលោកត្រូវឲ្យដំឡៃលើនារីគូរួមស្រឡាញ់លើនារីធ្វើឲ្យប្រសើរឲ្យនារីពេលធ្វើឲ្យដំឡៃនារី Let's go ត្រូវឲ្យដំឡៃលើនារីគូរួមស្រឡាញ់លើនារី Let's go ម៉ែយើងឲ្យដំឡៃនារីកូនឯងឲ្យដំឡៃនារីជប៉ុនឲ្យដំឡៃនារីមែនហើយកូនឲ្យដំឡៃនារីអាហ្នឹងឲ្យដំឡៃនារីត្រូវហើយឲ្យដំឡៃនារី